លោកគឹមបញ្ញាអភិបាលរងក្រុងកំពតគឺត្រូវបានចៅក្រមសិបសួរចេញនៃការបង្កប់ឲ្យឃុំខ្លួននៅពន្ធនាគារខេត្តកំពតហើយនៅក្នុងថ្ងៃទី28ខែមេសានេះបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងអំពើហិង្សាដែលធ្វើបាបភារយានៅពេលកន្លងទៅរបស់អភិបាលរងក្រុងខេត្តកំពតបានក្លាយទៅជាប្រធានបទយ៉ាងក្តៅគគុកនិងធ្វើឲ្យមហាជនខ្មែរជាច្រើនបានកាត់ទុកមិនសុខចិត្តនិងឈឺចិត្តយ៉ាងខ្លាំង រហូតដល់មានការលើកឡើងផ្សេងៗគ្នាថាសូមឲ្យមានការដកដំណែងរបស់អភិបាលរងក្រុងរូបនេះគឺមិនស័ក្តិសមជាអ្នកដឹកនាំនោះទេពីព្រោះថាករណីនេះអភិបាលរងក្រុងខាងលើដែលមិនសមនិងប្រព្រឹត្តអំពើហិង្សាទៅលើប្រពន្ធនោះឡើយវាចាស់លោកតែងតែពលមិនខមមិនឃើញក្តាមមឈូសមិនស្រក់ទឹកភ្នែកឥឡូវនេះលោកអភិបាលរងក្រុងដែលកាចដែលប្រព្រឹត្តអំពើហិង្សាទៅលើប្រពន្ធនោះ ឥឡូវត្រូវបានបង្កប់ឲ្យខំខ្លួននៅក្នុងពន្ធនាគារនៃខេត្តកំពតហើយនេះបើយោងទៅតាមការបញ្ជាយ៉ាងណាក៏ដោយចំពោះដំណែងដករឺមិនដកយើងក៏មិនទាន់ដឹងនៅឡើយទេយើងរងចាំមើលទាំងអស់គ្នាបន្ថែមទៀតដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអភិបាលរងក្រុងកំពតដែលត្រូវបានគេស្គាល់ថាគឺជាមនុស្សជោគជាំនៅអំពើហិង្សា ឥឡូវនេះត្រូវបានសម្រេចឃុំខ្លួនជាបណ្ដោះអាសន្នហើយបើយោងទៅតាមការបញ្ជារបស់សាលាដំបងនៃខេត្តកំពតតាមរយៈលេខ 551 និង ស្លាក 23 គឺដីកាបង្គាប់ឲ្យឃុំខ្លួនគឺយើងខ្ញុំឈុនច័ន្ទសេហាដែលជាអនុប្រធានសាលាដំបងខេត្តកំពតនិងជាចៅក្រុមស៊ើបសួរនិងបានឃើញបទបញ្ញត្តិមាត្រា 206 និងមេត្រា 206នៃក្រមនីតិវិធីនៃព្រហ្មទណ្ឌនឹងបានឃើញសំណុំរឿងព្រហ្មទណ្ឌលេខ 436ចុះនៅក្នុងថ្ងៃទី26ខែមេសាឆ្នាំ2023នឹងបានឃើញនៃការសន្និដ្ឋានបញ្ជូនសំណុំរឿងស៊ើបសួរលេខ 237ចុះនៅក្នុងថ្ងៃទី27ខែមេសាឆ្នាំ2023នឹងបានឃើញសំណុំរឿងនៃការស៊ើបសួរ លេខ236ចុះនៅក្នុងថ្ងៃទី23ខែមេសាឆ្នាំ2023ដែលតាក់ទងទៅនឹងនាមត្រកូលគឺនាមខ្លួនគឺលោកកឹមបញ្ញាភេទប្រុសអាយុ36ឆ្នាំជនជាតិខ្មែរសញ្ជាតិខ្មែរកម្រិតវប្បធម៌ចប់បរិញ្ញាបត្រមុខរបរជាអភិបាលរងក្រុងបូកគោកើតនៅក្នុងភូមិព្រៃខ្មុំឃុំព្រៃខ្មុំស្រុកកំពតនៃខេត្តកំពតដែលមានទីលំនៅ នឹងមុខរបរនៅពេលដែលមុនខាត់ខ្លួនគឺនៅក្នុងភូមិអណ្ដូងខ្មែរសង្កាត់អណ្ដូងខ្មែរក្រុងកំពតនៃខេត្តកំពតប្រពន្ធមានឈ្មោះម៉ាត់លក្ខណាដែលមានកូនចំនួន 2 នាក់ឪពុកមានឈ្មោះគឹមយុទ្ធនាការនិងម្ដាយមានឈ្មោះមុំចំត្រីគឺហៅថាអៀងណារីគឺប្រវត្តិនៃករណីផ្ដាល់ផ្ដន់ទាតូឬក៏ដោយសារតែតុលាការ នេះជាលើកទី1យ៉ាងណាក៏ដោយខាត់ខ្លួននៅក្នុងថ្ងៃទី25ខែមេសាឆ្នាំ2023ជននេះត្រូវបានដាក់ឲ្យក្រោមការត្រួតពិនិត្យពីបទហិង្សាប្រព្រឹត្តដោយសហព័ន្ធនិងឬក៏អនីតិសង្វាជនឬក៏ប្តីបានប្រព្រឹត្តអំពើហិង្សាទៅលើប្រពន្ធដែលប្រព្រឹត្តនៅចំណុចភូមិអណ្ដូងខ្មែរសង្កាត់អណ្ដូង ក្រុងកំពតនៃខេត្តកំពតកាលពីថ្ងៃទី26ខែមេសាឆ្នាំ2022និងក៏ដូចជាថ្ងៃទី12ខែកក្កដាឆ្នាំ2022បទល្មើសព្រហ្មទណ្ឌដែលមានចែងនៅក្នុងបទបញ្ញត្តិឲ្យផ្ដន្ទាទោតាមមាត្រា 222នៃក្រមព្រហ្មទណ្ឌនឹងបានឃើញដែលការសម្រេចឲ្យឃុំខ្លួនជាបណ្ដោះអាសន្នតាមរយៈលេខ 290 ស្លាក 23 ចុះនៅក្នុងថ្ងៃទី 28ខែមេសាឆ្នាំ 2023 បង្គាប់នឹងឲ្យភ្នាក់ងារមានសមត្ថកិច្ចនិងកម្លាំងសាធារណៈឲ្យមានការនាំជនត្រូវចោទដែលមានឈ្មោះគឹមបញ្ញាអាយុ 36 ឆ្នាំទៅដាក់ពន្ធនាគារនៅខេត្តកំពតដោយអនុវត្តឲ្យបានត្រឹមត្រូវតាមផ្លូវច្បាប់និងទី 2 ឲ្យប្រធានពន្ធនាគារខេត្តកំពតទទួលនឹងឃុំខ្លួនជននេះរហូតដល់មាន បទបញ្ជាថ្មីនិងសម្រេចឡើងវិញនោះនឹងទី 3 ឲ្យគ្រប់ភ្នាក់ងារនៃកងកម្លាំងសាធារណៈទាំងអស់សហការអនុវត្តឲ្យបានល្អនៅពេលដែលដីកានេះគឺត្រូវបានបង្ហាញនៅក្នុងករណីដែលចាំបាច់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង
đảm bay từ tua ban để po ra miên tâm mây bắn thêm tiết zoom meta chui subscribe đừng like.